សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំស៊ីណេតពិតជាមានកិត្តិយសខាងណាស់ដែលបានចូលរួមកម្មវិធីអ្នកបន្តវេនអាហារូបករណ៍គឺពិតជាមានអត្ថន័យខ្លាំងណាស់សម្រាប់សិស្សថ្នាក់ទី12ព្រោះវាបានជួយសម្រាប់បន្ទុកគ្រួសារទៅលើការចំណាយបង់ថ្លៃសាលាដោយសារតែយើងជាសិស្សអាហារូបករណ៍គឺយើងអត់បង់ថ្លៃសាលារយៈពេល4ឆ្នាំពេញ បីទទួលបានអាហារូបករណ៍គឺយើងត្រូវខិតខំប្រឹងប្រែងសិក្សានៅថ្នាក់ទី12ដែលជាថ្នាក់ប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិយើងត្រូវខិតខំប្រឹងប្រែងដូចជាការដាក់គោលដៅដាក់ផែនការថាយើងនឹងយកនិទ្ទេបាននៅពេលដែលយើងទទួលបានទីឯគឺយើងនឹងទទួលបានអាហារូបករណ៍មជ្ឈមណ្ឌលអ្នកបន្តវេនគឺបានផ្តល់អាហារូបករណ៍ជាច្រើនសម្រាប់សិស្សដែលទាំងដែលបញ្ចប់ថ្នាក់ទី12និងទំចប់ទី12ថ្មីៗដូចជា អាហារូបករណ៍រយៈពេល4ឆ្នាំពេញដែលសិក្សាទៅលើជំនាញគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិដែលហៅកាត់ថា IBM នឹងទទួលបានកុំព្យូទ័រ MacBook Pro មួយគ្រឿងដែលមានតម្លៃស្មើនឹង 1500 ដុល្លាររួមកម្មវិធីអ្នកបន្តវេនបានផ្តល់អត្ថប្រយោជន៍ដូចជាមានភាពក្លាហានជាងមុនបង្កើនទំនុកចិត្តបង្កើនការគិតនិងចេះពីរបៀបនៃការនិយាយជាសាធារណៈហើយជាចុងក្រោយនាងខ្ញុំក៏សូមអរគុណទៅដល់មជ្ឈមណ្ឌលអ្នកបន្តវេនដែលអនុញ្ញាតឲ្យរូបនាងខ្ញុំចូល មកធ្វើការនៅក្នុងមជ្ឈមណ្ឌលហើយជាចុងក្រោយនាងខ្ញុំក៏មានដំណឹងដល់ពិសេសមួយយកមកជូនអ្នកទាំងអស់គ្នាជាពិសេសគឺសិស្សទី12តែម្ដងចា៎ដំណឹងនោះគឺមជ្ឈមណ្ឌលអ្នកបន្តវេនគឺបានចាប់ផ្ដើមបើកដំណើរការហើយគឺចាប់ពីថ្ងៃទី1ខែមីនារហូតដល់ថ្ងៃទី31ខែមីនាឆ្នាំនេះ